ត្រីមាសទី1ឆ្នាំ2024សីមាបោះសម្អាតមីនជាង51គីឡូម៉ែត្រក្រឡាយោងតាមប្របាយការណ៍របស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាឬសីមាបានដឹងថាក្នុងត្រីមាសទី1ឆ្នាំ2024នេះអង្គភាពសីមាបានធ្វើការបោះសម្អាតផ្ទៃដីចំការមីនសរុបចំនួន51គីឡូម៉ែត្រក្រឡារបាយការណ៍ដដែលបានបន្តថាអង្គភាពសីមាបានរុករកឃើញនិងកំទេចចោលក្របមីនក្របប្រភេទចំនួន4092គ្រាប់នៅក្នុងនោះមានប្រឆាំងមនុស្សជាតិចំនួន4053គ្រាប់មានប្រឆាំងរថក្រោះចំនួន30គ្រាប់មានកែច្នៃចំនួន4គ្រាប់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាសីមាបានបន្តថាអង្គភាពបានរកឃើញនិងកំទេចចោលយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចំនួន3131គ្រាប់រួមមានគ្រាប់បែកទម្លាក់ពីយន្តហោះគ្រាប់បែកចង្កោមនិងសំណល់យុទ្ធភ័ណ្ឌសង្គ្រាមគ្រប់ប្រភេទជាមួយគ្នានេះផងដែរអង្គការអង្គភាពនេះក៏បានអប់រំទៅលើការយល់ដឹងអំពីមីនដល់ប្រជាពលរដ្ឋនៅក្នុងខេត្តកោដៅចំនួន 609,224 នាក់